អស់គ្នាត្រូវដឹងណាអ្នកលេងប៉ាហ៊ីពីដើមអ្នកទាំងអស់គ្នាសិតតែមានគ្រូអាគមសិតតែមានអ្នកនៅពីក្រោយល្បិចល្បោយរបស់គេនៅក្នុងការលេងខ្ញុំអត់និយាយថាគេបោកបញ្ឆោតប្រជាពលរដ្ឋទេតែអ្នកលេងអាគមប៉ាហ៊ីពីដើមណាអូនមួយមួយក៏គេខ្លឹមដែរគេក៏ខ្លឹមដែរគេមិនមែនអត់មានគ្រូទេអ្នកទាំងអស់គ្នាតាមដែលខ្ញុំធ្លាប់ដឹងអ្នកទាំងអស់គ្នាគ្រូដែលលេងប៉ាហ៊ីគ្រូប្រចាំប៉ាហ៊ីគេហ្នឹងអ្នកទាំងអស់គ្នាពិតជាអាចខ្សែមុនពោះបានទេគ្រូប្រភេទហ្នឹងគេហៅថាគ្រូអសិរពឹសគ្រូហ្នឹងគេហៅថាគ្រូអសិរពឹសអាហ្នឹងខ្ញុំខ្ញុំខ្ញុំធ្លាប់ដឹងអំពីប្រវត្តិអ្នកដែលលេងអាគមប៉ាហ៊ីហើយអ្នកដែលលេងអាគមប៉ាហ៊ីអ្នកទាំងអស់គ្នាចំណាំមើលណាគេឲ្យកូនចៅរបស់គេលេងដូចថាឥឡូវគេទៅលេងនៅក្នុងស្រុកភូមិមួយអញ្ចឹងណាអញ្ចឹងគេឲ្យកូនចៅគេលេងគ្រូប៉ាហ៊ីគ្រូអាគមគេហ្នឹងណាគ្រូអសិរពឹសគេហ្នឹងណាគេអត់ដែរចេញមុខទេគ្រូអាគមរបស់គេហ្នឹងណាគឺនៅតែពីក្រោយខ្នងឯងពេលខ្លះមកអង្គុយជាមួយនឹងប្រជាពលរដ្ឋមកអង្គុយជាមួយនឹងប្រជាពលរដ្ឋធ្វើដូចជាអ្នកភូមិអញ្ចឹងមកអង្គុយមើលដូចគ្នាតែសំណួរសួរថាចេះតើអ្នកដែលលេងប៉ាហ៊ីលក់ថ្នាំទាំងអស់ហ្នឹងហេតុអីចាំបាច់ត្រូវមានគ្រូអាគមព្រោះអីគេលេងខ្សែមុនគេលេងខ្សែមុនអញ្ជើញពោះគេខ្សែមុនពោះពិតមែនគេលេងពោះមែនគេលេងពោះស្រស់ស្រស់ហើយគេលេងក្បួនយើងនិយាយឲ្យមួយម៉ាត់ឲ្យយល់ថាគេលេងឆ្ពិនភ្នែកគេខ្សែមុនសណ្ដាមកូនអញ្ចឹងច្បាស់ជាគេមានគ្រូអាគមហើយហើយមួយទៀតសួរថាចោះបើលេងអញ្ចឹងតើចាប់បាច់យកគ្រូអាគមប៉ាហ៊ីមកទៅអីអូននៅពេលដែលទៅលេងនៅស្រុកណាមួយអញ្ចឹងណាច្បាស់ជាគេយកគ្រូរបស់គេទៅតាមព្រោះគេអត់ដឹងថានៅក្នុងស្រុកភូមិហ្នឹងមានគ្រូអាគមអត់ព្រោះគេអាចខ្ចាញ់គេខ្ចាញ់អ្នកលេងប៉ាហ៊ីហ្នឹងអូនឯងចំណាំមើលអ្នកដែលលេងប៉ាហ៊ីឬក៏គេលេងល្ខោនអីណានៅពេលដែលគេទៅលេងនៅស្រុកភូមិណាគឺគេតែងតែប្រកាសមុនគេតែងតែប្រកាសថាគេសុំកម្មាទោសសុំទោសសុំទោសទៅកាន់បងប្អូនប្រជាពលរដ្ឋដែលនៅក្នុងស្រុកភូមិហ្នឹងបើមានលោកគ្រូលោកគ្រូណាដែលគាត់ចេះមន្តអាគមសូមមេត្តាខន្តីអភ័យទោសសូមមេត្តាកុំប្រច័នគេគេសុំហ្មងអ្នកដែលធ្លាប់ដើរប៉ាហ៊ីអ្នកដែលលេងប៉ាហ៊ីអ្នកធ្លាប់តែមើលប៉ាហ៊ីដឹងហើយគឺគេចេញមុននឹងគេសម្ដែងគឺគេសុំកម្មាទោសទុកមុនថាលោកគ្រូលោកគ្រូដែលនៅក្នុងស្រុកភូមិបើមានអ្នកចេះមានអ្នកចេះបែបមុនវិជាការទាំងអស់ហ្នឹងសូមមេត្តាកុំប្រកាន់អស់តណើអីនេះគ្រាន់ជាការលេងប៉ាហ៊ីប៉ុណ្ណោះសូមកុំចាប់កំហុសគឺគេសូមយកយល់អធិស្ឋានគ្នាសិននឹងមែនតើណារឿងអ្នកលេងប៉ាហ៊ីអញ្ចឹងអ្នកអត់ដឹងប្រវត្តិអ្នកដែលលេងប៉ាហ៊ីសិតតែមានគ្រូអាគមហើយ។